យាយយាយភ្លេងចេញក្រាលយាយហើយមកជាអាយ៉ៃនេះជាអាយ៉ៃភ្លេងវាចាញ់អាយ៉ៃច្បាស់ការណាយើងឆ្លងឆ្លើយឆ្លងឆ្លើយអាភ្លេងអត់ឆ្លងយាយយាយអើយីមកចាស់អត់លេងចាញ់យូរណាស់ហើយមកឥឡូវនេះយើងទាំងពីរអ្នកមកមកជិះជិះអេណាវាមកមកជិះណាបញ្ជាក់ទៅតាមអោសំដីអូនឯងទៅខ្លាចໃຈគាត់ធ្វើអីពីព្រោះគាត់នឹងមកយារៀងសង្ហាពោះកប៉ោងអីលោមកាពីតមិនដឹងមានមកយាតនៅ